របាយការណ៍ UN បង្ហាញថាឥណ្ឌានិងវ៉ាដៃចិនដែលជាប្រទេសមានប្រជាជនច្រើនជាងគេក្នុងឆ្នាំ2023របាយការណ៍របស់អង្គការសហប្រជាជាតិបានបង្ហាញថាប្រទេសឥណ្ឌាក្រុងនង្វាដៃចិនជាប្រទេសដែលមានប្រជាជនច្រើនជាងគេលើពិភពលោកនៅក្នុងឆ្នាំ2023និងបានປະเมินថាកํานានចំនួនកំណត់ទេរក់ថ្មីអាចបង្កោផលប៉ះពាល់ដល់កํานានសេដ្ឋកិច្ច របាយការណ៍ដូដាល់បានចេញផ្សាយកាលពីថ្ងៃច័ន្ទទី11ខែកក្ដដានៅក្នុងទិវាប្រជាជនពិភពលោកដែលបានបង្រាញ់ថាចំនួនប្រជាជនពិភពលោកដែលត្រូវបានប៉ាន់ស្មានឋាននឹងកើនដល់8000លាននាក់ត្រឹមថ្ងៃទី15ខវិច្ឆិកាឆ្នាំនេះហើយនឹងកើនដល់8.5ពាន់លាននាក់នៅក្នុងឆ្នាំ2030និង10.4ពាន់លាននាក់នៅក្នុងឆ្នាំ2100ដោយសារល្បឿននៃការស្លាប់មានការថយចុះប្រជាជនឥណ្ឌាមានចំនួន1.2ពាន់លាននាក់នៅក្នុងឆ្នាំ2011នេះបងយងទៅតាមជំរឿននៅក្នុងស្រុកដែលត្រូវបានធ្វើការ ម្ដងក្នុងមួយទស្សវត្សចំណែកក្នុងឆ្នាំ2021រដ្ឋាភិបាលបានបញ្ជាពេលជំរឿនដោយសារវិបត្តិ COVID-19 ការប៉ុនសម្ានរបស់អង្គការសហប្រជាជាតិបានបង្ហាញថាចំនួនប្រជាជនពិភពលោកកំពុងមានការកើនឡើងក្នុងល្បឿនយឺតបន្តិចចាប់តាំងពីឆ្នាំ1950ຕົວយ៉ាងនៅក្នុងឆ្នាំ2020អត្រាកំណើន thread ចុះដល់ក្រោម1%នៅក្នុងឆ្នាំ2021លទ្ធភាពមានកូនរបស់ស្ត្រីជាមធ្យមមានចំនួន2.3ដងពេញមួយជីវិតដែលបាន thread ចុះពីប្រហែល5ដងក្នុងឆ្នាំ1950លទ្ធភាពមានកូនជាសកលត្រូវបានជាកត់ថានឹងមានការ thread បន្ថែមទៀតទៅដល់2.1នៅក្នុងឆ្នាំ2050 អកលិកហតិកអង្ការសាប្រជាជីវិតលោកអេនតូនីញ៉ូហ្គោតេរេសបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាវាគឺជាឱកាសមួយដើម្បីអបអរសាទរភាពចម្រោះរបស់យើងទទួលស្គាល់មនុស្សជាតិទូទៅនិងភាពអស្ចារ្យចំពោះការរីកចម្រើនផ្នែកសុខភាពដែលបានពញ្ជាក់នៅអាយុជីវិតនិងការកាត់បន្ថយនៅអត្រាមរណភាពមេដានិងទារក លោកបន្តថាបើទោះបីជាយ៉ាងណាក៏ដោយកํานានប្រជាជនគឺជាការក្រៅទម្លឹកពីការទទួលខុសត្រូវរួមគ្នានៃការថែទាំភពផែនដីនិងដើម្បីឆ្លកបញ្ចាំងពីចំណុចដែលមនុស្សនៅខ្វះខាតការបដិញ្ញាចិត្តចំពោះគ្នាទៅវិញទៅមក ដោយយោងទៅលើរបាយការណ៍របស់អង្គការសុខភាពពិភពលោកមុននេះអាយុសង្ឃឹមរបស់ពិភពលោកបានធ្លាក់ចុះមកនៅត្រឹម71ឆ្នាំក្នុងឆ្នាំ2021បើធៀបទៅនឹងឆ្នាំ2019អាយុសង្ឃឹមនោះមាន72.8ឆ្នាំអង្គការសាប្រជាជាតិបានលើកឡើងថាច្រើនជាងពាក់កណ្តាលនៃចំណំនុជនដែលបានជាគរនៅក្នុងចំនួនប្រជាជនពិភពលោករហូតដល់ឆ្នាំ2050នៅត្រូវបានប្រមូលផ្តុំនៅក្នុងប្រទេសចំនួន8មានដូចជាប្រទេសកុងហ្គោអេហ្ស៊ីបអេតូប៊ីឥណ្ឌា Nizeria, Pakistan, Philippines និងសាធារណរដ្ឋតង់ហ្សានីលើពីនេះប្រទេសនៃអនុតំបន់ Sahara អាហ្វ្រិកត្រូវបានគេរំពឹងថានឹងរួមចំណែកចរន្តជាងពាក់កណ្តាលក្នុងការកានឡើងដែលរំពឹងទុករហូតដល់ឆ្នាំ2050យ៉ាងណាមិញចំនួនប្រជាជននៃប្រទេសចំនួន61ត្រូវបានព្យាករថានឹងថយចុះ1%ឬចរន្តជានេះនៅចន្លោះឆ្នាំ2022និងឆ្នាំ2050ដែលបណ្តាលមកពីអត្រាកំណើតថ្មីធ្លាក់ចុះ